ចាត់ទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីជាបន្តគឺពាក់ព័ន្ធទៅនឹងការនាំចេញអង្កររបស់ប្រទេសកម្ពុជាដោយគិតត្រឹមឆមាសទី1ឆ្នាំ2021នេះកម្ពុជាបាននាំចេញអង្ករជាង 280,000 តោនហើយនៅក្នុងនោះគឺមានការធ្លាក់ចុះជាង 29% បើធៀបទៅនឹងបរិមាណនាំចេញក្នុងរយៈពេល6ខែឆ្នាំ2020គឺមានជាង 39,000 តោននេះបើតាមរបាយការណ៍របស់ក្រសួងកសិកម្មរុក្ខប្រមាញ់និងនេសាទដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី2ខែកក្កដាឆ្នាំ2021នៅឆមាសទី1ឆ្នាំ2021កម្ពុជាបាននាំចេញអង្ករក្នុងបរិមាណ 28,450 តោនមានការថយចុះចំនួន 117,210 តោនស្មើនឹង -24.47% បើធៀបនឹងបរិមាណនាំចេញក្នុងរយៈពេល6ខែឆ្នាំ2020ដែលមានចំនួន 397,560 តោនតាមរបាយការណ៍របស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី2ខែកក្កដាឆ្នាំ2021បានបញ្ជាក់ថាលទ្ធផលនៃការនាំចេញអង្ករក្នុងរយៈពេល6ខែដើមឆ្នាំ2021រួមមានបរិមាណអង្ករនាំចេញមានចំនួន 28,450 តោនមានការថយចុះចំនួន 117,210 តោនដែលស្មើនឹង -29.47% បើធៀបនឹងបរិមាណនាំចេញក្នុងរយៈពេល6ខែក្នុងឆ្នាំ2020ដែលមានចំនួន 397,660 តោនការនាំចេញអង្ករក្នុងខែមិថុនាឆ្នាំ2021មានចំនួន 47,419 តោនកើនឡើងចំនួន 5,856 តោនបើធៀបនឹងខែមិថុនាឆ្នាំ2020ដែលមានចំនួន 41,563 តោនអង្ករក្រអូបគ្រប់ប្រភេទមានចំនួន 191,492 តោនស្មើនឹង 68.28% អង្ករសគ្រប់ប្រភេទមានចំនួន 83,683 តោនស្មើនឹង 29.84% និងអង្ករចំហុយមានចំនួន 5,275 តោនស្មើនឹង 1.88%អង្គរបាននាំចេញទៅកាន់ទិសដៅសហភាពអឺរ៉ុបចំនួន20ប្រទេសមានប្រមាណសរុបចំនួន 67,136 តោនទិសដៅប្រទេសចិនមានបរិមាណសរុបចំនួន 143,293 តោនទិសដៅអាស៊ានចំនួន5ប្រទេសមានបរិមាណសរុបចំនួន 27,136 តោននិងទិសដៅដទៃទៀតចំនួន21ប្រទេសមានបរិមាណសរុបចំនួន 42,885 តោនក្រុមហ៊ុនដែលបាននាំចេញអង្គរមានចំនួន56ក្រុមហ៊ុនហើយបរិមាណអង្គរដែលបាននាំចេញដោយក្រុមហ៊ុនធំៗចំនួន10មានរហូតដល់ទៅ 23,847 តោននិងក្រុមហ៊ុន46ដទៃទៀតបាននាំចេញត្រឹមតែ 76,603 តោនប៉ុណ្ណោះកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើសពីអាហារ